ឆានរួចហើយពុទ្ធោហើយបានចូលទៅមើលកន្លែងនោះទេនៅផ្ទះនំតាក់ធ្វើជាភ្នំថ្ងៃនេះខ្ញុំណាគិតនិយាយក្រៅធរតិចគុណនឹងតែមើលឃើញគេកាប់ចាក់គ្នាសម្បើមហ៎គេទុបខ្លះគុណណាចង់ទុបខ្លះព្រោះបើឃើញគេកាប់ចាក់គ្នាយើងចង់ចង់អណិតតែអណិតអណិតបើអាចមានអនុសាសន៍មិនក៏មុនទៅគួរវាកាប់ចាក់គ្នារឿងតិថិរឿងខ្លួនអត់មានធំបានអញ្ចឹងទាំងអស់គ្នាយើងតាមចាសនាក្នុងមកស្ការយើងសូមរាល់ថ្ងៃតាមផ្ទះហើយតាមចេតនាស្ដាប់ព័ត៌មានមានសំណួរអីទេសំណួរប្រគេននិគុណទាំងអស់ចែកម្លែកណោះលោកគ្រូអាចារ្យមកនៅណានេះលោកគ្រូអមអមអាចារ្យហាត់មកមុខលោកគ្រូអាចារ្យនៅមុខជើញមកនេះមកអត់ឲ្យតតតពេលនៅក្រោយឲ្យតលោកគ្រូអាចារ្យមកមុខមកគាត់ឲ្យគាត់អ្នកខាងអភិធម្មសួរសួរលោកគ្រូអភិធម្មទៅបើសួរកម្មដ្ឋានមកសួរអាមាបើសួរផ្លូវលោកលោកគ្រូនឹងផ្សេងផ្សេងគ្នាទេអត់ដូចគ្នាណាជំនាញខុសគ្នាមុនប្រទៀនហ្មងហើយគុនអញ្ចឹងអាសូមអភ័យទោសទុកជាមុនហើយលោកខុសត្រូវយ៉ាងណាសូមប្រកែប្រកាណណាព្រោះដាក់ជីវិតឲ្យណាបំរើព្រះពុទ្ធសាសនាឥតគិតថ្លៃឈ្នួលទេសូមអនុមោទនាបុណ្យមានស្គាល់មកដែរអត់ទេស្គាល់ឃើញឃើញគាត់តែឃើញខាងក្រៅទេខាងក្នុងអត់ឃើញទេព្រោះអានៅបាតបឹងបាតបឹងហើយសំខាន់ឥឡូវគេធ្វើផ្លូវឲ្យធំណាល្អមែនតើម៉ាកលៀនយន្តហោះឲ្យថ្ងៃក្រោយតើទៅនៅក្រុមដៃឲ្យមើលតើម៉ាធ្វើចលៀនម្ដងមើលតើហើយអត់ទេហ៎មិនធ្វើចលៀននេះហ៎ព្រោះមកអត់ក្បត់ជាតិអត់ក្បត់ពុទ្ធសាសនាសុំសិទ្ធជ្រកកោនមកលុបពុទ្ធសាសនាអញ្ចឹងហ៎ឥឡូវស្វែងគុំមកសង្ខេបហ្នឹងណាចាំមើលស្វែងគុំមកនាំស្វែងគុំបើសុំម្នាក់ឯងហត់ទេណាស្វែងគុំបានម្នាក់ឯងខ្សឹបខ្សឹបធွာខ្សឹបខ្សឹបធွာលឺលឺខ្លាចគេលឺគេថាយើងគេថាយើងភូតបោកគេសូមអភ័យទោសត្រង់ហ្នឹងណាលើខ្ទោខ្ទានៅណានៅណាលោកប្អូនធ្លាប់ទៅនោះគេជិះលោកប្អូនមកកណោហើយជិះគេប្អូនទេរឿងហ្នឹងរឿងប៉ັດ
ប៉ុន្តែអ្នកជេរហ្នឹងណាអាវាំងសេរោក្បាលដាំចុះអ្នកណាបៀតបៀនអ្នកមានបុណ្យអ្នកមានគុណធម៌នៅនឹងទៅអបាយភូមិការនមស្ការថ្វាយបង្គំនេះមិនបាច់សូត្រច្រើនទេឥឡូវសុំថាតាមហ្មងទៅថាម៉េចពួកមកក្នុងទីប្រជុំជនមិនទៅដែរស្គាល់មនុស្សផងតែអេមានថ្មីខ្លះចាស់ខ្លះជាពិសេសអាមាធ្វើស្គាល់នោះអបាសអបាសិកាពីររូបនោះចំណិតអាមាតាស្រុកភូមិនៅជាមួយគ្នាបើរាប់អានទៅខ្សែស្លាយហ្នឹងបែបជាប់គ្នាមែនទេខ្សែព្រៃស្វាបើជីដូនជីតាគាត់កងទួតយាយទួតគាត់នៅតែវត្តបទុមសូរិយានឹងទាំងអស់ទាំងលោកមេឃុំបច្ចុប្បន្នគាត់នៅក៏កូនចៅអ្នកឃុំពុតសរហ្នឹងគឺទាំងអស់មកវត្តបទុមសូរិយាហ្នឹងប្រកាសបន្តិចទេណាប៉ុន្តែនមស្ការសង្ខេបចាំថាមតាចិត្តស្មោះត្រង់ចិត្តស្មោះត្រង់ចូលដល់អង្គព្រះពុទ្ធចិត្តបរិសុទ្ធចូលដល់អង្គព្រះធម៌ចិត្តអស់កលចូលដល់សង្ឃបវរចិត្តត្រង់ធម៌ដំណើរល្អដល់ព្រះនិព្វានសូមអនុមោទនាបុណ្យហើយសង្ខេបទៀតថាសាធុសាធុផុតចាករោគសាធុផុតលោកអនុមោទនីប៉ុណ្ណឹងចប់ហើយស្ទាំងទេសនាអីអីចប់អស់លីមិនសួរទៀតទេបាទមានទៀតតាមិនទាន់អស់ទេបើអត់ហ៊ានបញ្ចេញទុកឲ្យលោកប្អូនម្ដងមានប្រកាសហេតុត្រូវលោកប្អូនមកឲ្យម៉ាញ់និយាយមិញអាម៉ាអ្នកមែនកម្មវិធីផងមូលហេតុនៃការបន់ហ្នឹងយ៉ាងម៉េចត្រូវសួរអញ្ចឹងឡើងមកអត់ដឹងទេមូលហេតុការបន់ហ្នឹងកណ្ដាតែងតែដឹកនាំកូនចាំងបងប្អូនទាំងអស់បានស្ដាប់ធម៌តែប៉ុណ្្នឹងទេសុខទេសនុមួយប្រពុទ្ធសាសនាយើងគង់វងនៅសាអីផងណាព្រះពុទ្ធសាសនាយើងអាចគង់វងបានគ្រប់5000ព្រះភាសាណាសូមព្រះអង្គជើញមុនខ្ញុំកណាមដឹងដែរត្រង់ហ្នឹងតាម្នាក់ឯងចេះភ័យអូមុនខ្ញុំណាដូចកាត់ប្រភ័ក្រអត់ទេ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 អាហ្នឹងគេហៅសាធាអ្នកមัทរតនន្តយសាសូមអ្នកមស្ការចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពហើយក៏សូមអ្នកមស្ការចំពោះបដិជ្ជប្រគុណប្រជាតិការវត្តបទុមសូរិយាហើយត្រវត្តបែកដែលជាបឋមមិជាវិបស្សនារបស់ខ្ញុំកណាដោយសេចក្តីគោរពញោមវិជ្ជបណ្ឌិតថ
ថោងនីដាមនីបានដាក់ជាសំណួរថាតើពុទ្ធសាសនាគង់វង្សដោយសារអ្វីខ្ញុំណាឃើញគៀតថាមួយធ្លាប់និយាយធ្លាប់បរិយាយនឹងញោកញោបហើយប៉ុន្តែឥឡូវនេះក៏សំណួរនឹងប៉ះមកទៀតអញ្ចឹងត្រូវលើគៀតថានឹងមកសំដែងជាបន្តទៅទៀតលោកថាប្រមត់ធម្មហេចសុតតន្តេអភិធម្មេចតាវតេវិនយេអវិណត្តធម្មហេបុណតតតេសាសនង លោកសំដែងថាពុទ្ធសាសនានេះបើទោះបីជាប្រសូតក្តីប្រអប់ពិធម្មក្តីបាត់បង់អស់ទៅឲ្យតែនៅតែព្រះវិន័យនៅដរាបណាពុទ្ធសាសនានឹងតាំងនៅដរាបនោះសាធុសាធុសាហេតុអីបានជាព្រះអង្គលោកបានជាគៀតថានឹងលោកសម្ដែងបែបហ្នឹងដោយមាននៃមួយទៀតលោកថាវិនយោសាសនសមូលังវិន័យគឺជាឫសគល់នៃសាសនាតើវិន័យនឹងជាអ្វីញោមវិន័យជាអ្វីនឹងញោមជាបញ្ញត្តិសិក្ខាបទបាទវិន័យគឺជាអាញ្ញាបានជានៅក្នុងគម្ពីរវិន័យបិដកភាគ6ឧបោសថខណ្ឌកៈលោកសំដែងថាចេះអសមិមានសៈវិនយោអេតੰវេបរមੰសុខੰណាញាតិញោមដល់ពីហ្នឹងបានណាញោមវិនយោសាសនសៈមូលังអះអសមិមានសៈវិនយោអេតੰវេបរមੰសុខੰធុសាវិន័យប្រែថាជំរុះញោមវិន័យប្រែថាជំរុះជំរុះអីជំរុះនៅបពញ្ញធរបពញ្ញធរទាំង3មានអ្នកតថេតណ្ហាទាំង3ហ្នឹងដោយព្រះវិន័យហេតុអីវិន័យទៅជាទីជាគោលការណ៍ជំរុះអស្មិមានអ្នកបានតែញោមបើយើងគិតមើលកិលេសតណ្ហាហ្នឹងជំរុះដោយសមថៈវិបស្សនាហើយនេះបានរកព្រះវិន័យអាចជំរុះនៅអាស្មិមានះបានឡើយញោមចាំអាត្មានិយាយថាពុគ្គលិតឋានព្រះឆានៈភិក្ខុអាងតែខ្លួនមានអំវិថាជូនព្រះទៅបួសជាមួយកន្តកៈអាជិន័យប្រមាថព្រះសារិបុត្រប្រមាថព្រះមុគលានប្រមាថប្រធេរៈដតីតាំងពីព្រះមហាកាសបទៅយ៉ាងហោហាតែអ្នកទាំងអស់គ្នានឹងបានប្រយោជន៍ស្អីមកចាំតែយកផលទេអ្នកទាំងអស់គ្នានឹងហ្នឹងណា
នេះអញពើកើតផ្ទះទ្រុងហ្នឹងអញជូនព្រះមកបួសនេះអញមានគុណលើព្រះហើយពួកភិក្ខុហ្នឹងក៏ចិត្តតែទទួលព្រះបរមគ្រូហើយព្រះអង្គលោកលោហៅទៅទូលមានថាអ្នកបច្ចេបាបកេមតេអ្នកបច្ចេបរិសុទ្ធមេអានេះអ្នកបច្ចេពុរិសាទមេអ្នកបច្ចេកោអានេះបច្ចេថាកាលយានណេបច្ចេថាពុរិសុទ្ធមេនេះប្រសាទបុត្រប្រមុខកលៀនព្រះមហាកោបកាសំនឹងមិនមែនជាបាបប្រមិតមិនមែនជាបុគ្គលថោកទាបទេគឺជាកលយានជនជាឧត្តមជនដែលគួឆានៈរាប់អានព្រះអង្គលោកសំដែងអញ្ចឹងហើយអត់មាត់ទេដល់ចេញពីព្រះទៅទៀតចេញពីព្រះទៅជាព្រះទៀតបានជាព្រះអង្គលោកបញ្ញត្តិញោមពុទ្ធសាសនាយើងហ្នឹងមិនមានវិធីទាំងគួយថ្មិចនឹងទៅនិព្វានបានប៉ុណ្្នឹងឯណាវិន័យហ្នឹងគឺជាគ្រឹះគៀបសង្កត់មានះរបស់មនុស្សហ្នឹងឲ្យទៅនិព្វានបានដល់ពេលហ្នឹងពេលដែលព្រះអង្គទៀបបរិនិព្វានលោកហៅព្រះអានន្ទមកផ្ដាំណាផ្ដាំថាអានន្ទអំណះឥតវិទថាគតទៅធ្វើព្រហ្មទានដាក់ព្រហ្មទានឲ្យតថាគតចំពោះឆានៈភិក្ខុឲ្យតថាគតផងបានព្រះអង្គលោកបញ្ញត្តិញោមកម្មក្នុងសាសនាមាន4ណាអាហ្នឹងគឺជាច្បាប់តុលាការមាន4អបលោកនកម្ម1ញត្តិកម្ម1ញត្តិទុតិយកម្ម1ញត្តិចតុតកម្ម1តែអាត្មាមិនអាចមកនិយាយក្នុងពេលហ្នឹងឲ្យអស់សេចក្តីញោមណាគ្រាន់តែកាត់ខ្លីតម្រូវតែតាមប្រធានបទអញ្ចឹងយើងនិយាយពីអបលោកនកម្មហ្នឹងមាន5អោសនានិសនាភ័ណ្ឌុកម្មព្រមតន់កម្មលក្ខណៈអញ្ចឹងអ្នកដែលទទួលព្រមតន់មុនគេក្នុងសាសនាយើងនឹងញោមដឹងអង្គណាទទួលព្រមតន់មុនគេហ៎ញោមញោមញោមអត់ដឹងថាវិន័យអត់ដឹងសុំអរិទ្ធនីព្រះអង្គសំដែងហ្មងកណាក៏អត់ដឹងដែរថាអញ្ចឹងហ្មងទៅណាស្រែកប្រគុណម្ចាស់ទេកុំបាច់មកសួរខ្ញុំកណាខ្ញុំណាអត់ដឹងទេខ្ញុំកណាអត់ហ៊ានវិន័យចឹងខ្ញុំនិយាយចឹងសុំអរិទ្ធនីដល់អញ្ចឹងណាអ្នកដែលទទួលព្រមតន់មុនគេហើយវិន័យដែលព្រះអង្គបញ្ញត្តិមុនគេគឺឆានៈភិក្ខុនឹងឯងចាធុកសាធុកជារោគទាំងអស់គ្នាហើយដឹងធ្វើមិនឯងញោមធ្វើទុនតនកម្មណាពេលដែលព្រះព្រះអង្គបរិណពានភ្លាមព្រះអនន្តហៅមកឆានៈទទួលព្រមតន់វិសង្ឃទឹកភ្នែកដល់ហើយតដល់ហើយព្រះអង្គព្រះអនន្តលោកប្រកាសលោកមកវត្តហ្នឹងកុំឲ្យស្ដីរោបឆានៈភិក្ខុហើយហាមការទទួលបច្ច័យ4គឺហាមមិនឲ្យឆានៈភិក្ខុហ្នឹងទទួលហើយភិក្ខុអរូបណាមួយកុំឲ្យយកបាយឲ្យឆាន់ណាដាក់តែព្រមទាន់ហ្នឹងខ្លាំងអញ្ចឹងណាគួរឲ្យសង្ស័យហើយបើយើងឥឡូវវិញគេថាយើងនឹងលោបសិតគេ
តែអត់ដឹងទេអត់ដឹងវិន័យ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 គឺបញ្ញត្តិចឹងឲ្យដល់ចឹងតែអដល់តែធ្វើយូរយូរទៅបានព្រមដាក់មានះសាធុដាក់មានះទៅបានសម្រេចអរហត្តផលសាធុពិតជាយ៉ាងហ្នឹងណាហើយមួយទៀតភិក្ខុទី2ដែលទទួលព្រមតានក្នុងសាសនាយើងហ្នឹងគឺពនៀកកសេនពនៀកកសេនទៅនៅជាមួយព្រះរោអណត្តិថែគុណមកប្រសាពធោពធាងព្រះរោអណត្តិថែអត់ស្ដីហ៎អញ្ចឹងពនៀកកសែនញ៉ឹងឃើញហ្នឹងគ្រូអញបើចេះតែប៉ុណ្្នឹងទេមើលទៅមើលងាយគ្រូហ្នឹងហើយគ្រាន់តែគិតអញ្ចឹងព្រះរូបអនាថៃលោកជាព្រះអរហន្តលោកមានបរិយ័តចិត្តវិជ្ជាលោកដឹងថៃឆានៈវិខោអានេះនៀកកសែនមើលងាយឧបជាណានេះគ្រាន់តែគិតអញ្ចឹងឯងលោកថាមើលងាយហៅធ្វើព្រមតាន់ណាហើយព្រហ្មទានរបស់ព្រះរូបអណត្តិថែហ្នឹងខុសពីព្រះអនន្តពេលណានាគសេននឹងទៅបោសកលែងណាព្រះរូបអណត្តិថែឲ្យលោកនេះនឹងយកសម្រាមទៅពង្រាយកលែងហ្នឹងហើយឲ្យបោសទៀតបោសឲ្យពង្រាយបោសឲ្យពង្រាយដងទឹកដាក់ពីងចាក់ទឹកពីងចោលចាក់តលតែព្រះនាគសេនហ្នឹងដាក់ចុះនៅមីនាទទួលស្ដាប់ធម៌ហើយញោមនេះដូចជាព្រះបញ្ញវគិភិក្ខុហ្នឹងមិនព្រមស្ដាប់ធម៌ព្រះអង្គជាថាអវសោគូដំអវសោគូដំព្រះអង្គលោកអត់ព្រមសំដែងធម៌ឲ្យស្ដាប់ទេណាអញ្ចឹងកាលណាមិនដាក់ចុះនៅមីនះគឺត្រូវតែទទួលនៅព្រហ្មទានហើយញោមតាមនិយាយស្ដាប់គឺដាក់ព្រហ្មទានហើយលោកសង្ឃឥឡូវដាក់ព្រហ្មទានខុសពីមុនព្រហ្មទានឥឡូវលេងសត្វបដៅញោមដឹកគុណមែនទេបដៅពាត់ខ្សែតៃតែសម័យពុទ្ធកាលលោកអត់ធ្វើចឹងទេតែព្រះបញ្ញត្តិហ្នឹងដូចភិក្ខុសាមណេរហ្នឹងនៅកន្លែងហ្នឹងធ្លាប់នៅកន្លែងហ្នឹងដូរឲ្យនៅកន្លែងណាផ្សេងហើយហាមការរាប់អានក្នុងវត្តហ្នឹងហើយអ្នកណាមានសេចក្តីប្រមាទលោកហៅថាមើលអោសារណានិសរណាមានផ្ងាបាទមានផ្កាបាទកាលណាភិក្ខុឬក៏ប្រសក់ណាមកទាស់មកឆ្លោះគ្នាមកមើលសេចក្តីប្រមាទលោកឲ្យផ្កាបាទតើតាអ្នកហ្នឹងដាក់ចុះនៅមីនះបានព្រះអង្គលោកឲ្យផ្ងាបាទវិញសាធុធុសាធុត្រូវណាស់ត្រូវណាស់មែនទេគុណពិតជាត្រឹមត្រូវព្រោះអ្នកធរធងវិន័យដែរកណាហើយដល់អញ្ចឹងនេះហើយដែលជាហេតុធ្វើឲ្យពុទ្ធវិន័យហ្នឹងរឹងមាំសាតែខ្ញុំកណាអាត្មាសូមសនំពរប្រគិនមហាថែអនុថែទាំងអស់បើចង់ឲ្យពុទ្ធសាសនារឹងមាំហើយចង់ឲ្យវត្តហ្នឹងស្គមកាងរុងរឿងកាន់តែវិន័យទៅមិនអត់បាយឆានទេធុសាធុជារោគមែនតើណាណាជារោគហើយតែនិយាយទៅខ្ញុំមិនអាត្មាអួតបន្តិចថានៅកំពើឆ្អែត5 10ឆ្នាំមិនដែលបានទៅបិណ្ឌបាតស៊ីម៉ង់ញៀនញោណាបានមកតោនទេសាធុតាំងត្រៃបានដោយធម្មិកោធម្មលាធូសាធូសាធូនិគុណខ្ញុំណានតែឃើញបន្តស្អីឥតណា
លោកថាអញធ្វើពហិយពីមិនដែលខូចមាត់ទៅសុំស៊ីម៉ងអាណាមកបាវប៉ិតណាហើយគេសួរថាដូចគុណធ្វើម៉េចថ្វាយអង្គមព្រះទៅខ្វាយលុយលោកថាធូបវិញទៅថ្វាយអង្គមព្រះទៅប៉ិតមែនបាទប៉ិតមែនហើយអញ្ចឹងបានថាឥឡូវខ្ញុំមកណាបន្តបន្តិចទៀតមានសំណួរមួយដូចគុណគេសួរខ្ញុំថាហ្នឹងយូរហើយតាំងពីជាមួយវងសុភ័ក្រសៅរាំងស្អីអោះគេសួរថាតើអ្នកទាំងអស់គ្នាកុំឲ្យកាន់ពុទ្ធសាសនាហ្នឹងคล้ายទៅជាអ្នកក្បត់ជាតិព្រោះតែពុទ្ធសាសនាសាធុហើយកុំឲ្យជាអ្នកមានអភិរិយចំពោះជាតិរហូតដល់កើតមិច្ឆាទិដ្ឋិតើមានអីយ៉ាងម៉េចគុណជ្រៅហ៎ជ្រៅហ៎សំណួរហ្នឹងមានយូរហើយជ្រៅហ៎ជ្រៅហ៎កណាជ្រៅហ៎បេះដូងខ្ញុំកណាអាត្មាចង់ខួឈាមវាឆ្អែតចិត្តអស់មកពូចហើយទៅរកកន្លែងសុខគេមកឲ្យសុខទៀតមែនទេកណាត្រង់ហ្នឹងឯងឆ្អែតហ៎រងថ្ងៃញោមញោមឆ្អែតណើញោមញោមយល់ទេសំណួរហ្នឹងសំណងជុំម្ដងបាទគេថាកុំឲ្យកាន់ពុទ្ធសាសនាคล้ายទៅជាអ្នកក្បត់ជាតិព្រោះតែពុទ្ធនិយមហើយកុំឲ្យជាអ្នកមានជាតិនិយមរហូតដល់កើតមិច្ឆាទិដ្ឋិហ្នឹងគេសួរអាត្មាជាមួយវងសុភ័ក្រជាមួយសោរាំងស្រីធ្លាប់ដោះស្រាយដែរតែកសែតហ្នឹងដឹងទៅដល់ណាទេឥឡូវបាត់អស់តែឥឡូវខ្ញុំកណាអាត្មាសូមបកស្រាយណាញាតិញោមញាតិញោមកាន់ពុទ្ធសាសនាយើងត្រូវសម្លឹងមើលក្នុងសម័យមហានគរព្រះបាទជ័យវរ្ម័នទី7លោកកាន់ពុទ្ធសាសនាបែបមហាយានប៉ុន្តែលោកធ្វើយ៉ាងណាកុំឲ្យសាសនាព្រាហ្មណ៍ហើយនិងសាសនាបលិង្គហ្នឹងឆ្លោះគ្នាលោកប្រមូលទីតាំងដូចជាតាំងដូចជាអង្គគុណនៅតកែវនៅកំពង់ស្ពឺមានតាំងមានអង្គហ្នឹងឲ្យទៅជាវត្តទាំងអស់ហើយតាំងអង្គហ្នឹងទៅជាវត្តទាំងអស់ហើយមានខ្ទមអ្នកតាក៏មានយូនីក៏មានពពុទ្ធក៏មានតាំងហ្នឹងកន្លែងគេហៅតាំងព្រះលឹងដូចយើងនៅកំពង់ធំមានតាំងគោកញោមតាំងគោកតាំងថ្លើងតាំងអលៀងតាំងក្រាំងកន្លែងតាំងកន្លែងអង្គហ្នឹងទៅជាវត្តទាំងអស់មានពពុទ្ធក៏មានយូនីក៏មានពលឹងនោះក៏មានខ្មែរយើងសាសនាខ្មែរយើងគឺសាសនាពលឹងគោរពពលឹងអញ្ចឹងលោកមិនអោយបាត់ទេពលឹងលោកថែទាំពលឹងហើយខ្ញុំកណាត់បើចង់បើកូនកញ្ចក់មួយថាព្រះលឹងកណាតាំងពលឹងអាចង់បើកូនកញ្ចក់អញ្ចែមើលលោកអាចារ្យអ្នកក្រុងពលីកុំឲ្យបែបទេវៈនិយមពេកមើលកុំឲ្យយើងនាំគ្នានាងអុកសក់ខ្លីនាងអីសក់វែងគឺទៀតឈប់អញ្ចឹងទៅបានទេហ៎ញោមឈប់អញ្ចឹងបានទេអាក្រុងពលីនឹងឲ្យคลายទៅជាការគោរពគុណវិញហើយញោមបានអត់មើលលោកអាចារ្យនឹងជាសិកាសនំពកហើយញោមផ្សាយតាម
ញោមញោមអាចារ្យដែរធ្វើអាចារ្យដែរមានអត់មានទេញោមហ៎បើអត់អត់ទៅតែយើងផ្សាយនេះយើងផ្សាយជាទូទៅអញ្ចឹងយើងឈប់ទៅឈប់នឹកខ្មោចនឹងព្រាយបិសាចរបស់យើងនឹកឃើញបុព្វបរោះទៅវាមិនដែរញោមនឹកឃើញព្រះមហាក្សត្រយើងដែលកសាងមហានគរនឹកឃើញសាធុសាធុបុព្វបរោះយើងអាចារ្យស្វាពូកវោហែមជាហើយយើងតាំងកន្លែងកន្លែងកន្លែងនេះនេះតាំងល្អកន្លែងគ្រប់បូជាក្រុងបាលីហ្នឹងដាក់មានរូបបុព្វបរោះយើងនៅលើហ្នឹងទៅដងបានទេញោមដាក់បុព្វបរោះយើងមហាក្សត្រយើងរដ្ឋបរោះយើងមកណោអាចារ្យហែមជាវលោកលះបង់ជីវិតដើម្បីអសរសាសនៅកៅអង្គងឲ្យបរាំងយកទៅអោបកំពុងកប៉ាល់មិនក៏យើងមិននាំគ្នានឹកឃើញទៅនឹកឃើញនាងអុកនាងអីណានោះទៅវិញណាបានទេញោមបើញោមឲ្យទៅក្រុងបាលីថ្ងៃក្រោយទៅរូបបបៈបរោះបើមិនអីដាក់រូបបាទជ័យមិនទី7លើនឹងទៅមិនមែនទេគុណដាក់កន្លែងយើងក្រុងបាលីហ្នឹងយើងទៅនាំគ្នាកូនចៅគឺរូបបបៈបរោះយើងមិនយើងនឹងคลายទៅជាបុគ្គលមានកតញ្ញូមែនទេហើយព្រះលោកសំដែងថាម៉េចកតញ្ញុតាធម្មមូលាកតញ្ញុតាបធានតាមែនទេញោមនេះញោមអភិធម្មយើងធ្វើអញ្ចឹងហ្នឹងយើងនាំគ្នាធ្វើឲ្យត្រូវអញ្ចឹងទៅហ្នឹងឯងគេថាធ្វើយ៉ាងណាកុំឲ្យជាអ្នកកាន់ពុទ្ធសាសនាคลายទៅជាមនុស្សក្បត់ជាតិដែលយើងជាតិណាយើងពុទ្ធសាសនាពេកទៅវាភ្លេចគិតរឿងទឹករឿងដីបព្វបរោះយើងលះបង់ជីវិតដើម្បីជាតិដើម្បីសាសនាឲ្យយើងមិនក៏ធ្វើបុណ្យនឹងគ្រាន់តែចែកបុណ្យកុសលថ្វាយជូនចំពោះបព្វការីជនកំណាញ់បុណ្យហ្នឹងញោមដែរសាធុសាកុំឲ្យទៅជាក្រុងបាលីបែបជាទេវនិយមណាទៅក្រុងបាលីបែបជាអ្នកមានកតញ្ញុតាធម៌ទៅវិញសាអានេះអស់មច្ឆាតធិហើយមែនទេញោមណាអស់ហើយយើងអ្នកកាន់ពុទ្ធសាសនាមែនតើណាហើយយើងគោរពស្រឡាញ់តាមព្រះមហាក្សត្រយើងព្រះបាទជ័យមន្តទី7ណាតែលោកកាន់ពុទ្ធសាសនាកាន់សាសនាទុបីតែមហាយានញោមពេលដែលគេថាពួកអ្នកប្រវត្តិសាស្ត្រខ្លះគេថាលោកធ្វើសង្គ្រាមឈ្នះចាមហើយคลายទៅអាបាត់ប្រកាយលោកអត់បាត់ប្រកាយទៅណាទេគឺលោកទៅតាំងសមាធិតាមមហេសីទី1ជ័យរាជទី2មុននឹងសោយព្រះវិលាល័យសគុណស្លាប់មុននឹងស្លាប់ផ្ដាំប្ដីឲ្យធ្វើសមាធិឲ្យញោមព្រះនាងជ័យរាជទី2លោកផ្ដាំព្រះស្វាមីលោកហ្នឹងថាឈប់ធ្វើខ្លួនឲ្យคลายទៅជាប្របាទអសោកទី2ណាព្រះនាងព្រះនាងជ័យរាជទី2ផ្ដាំអញ្ចឹងឲ្យព្រះអង្គប្របីព្រះស្វាមីហ្នឹងធ្វើសមាធិពេលដែលលោកឈ្នះសង្គ្រាមហើយមហេសីនឹងសគុតបាត់ទៅកិច្ចការឯប្រគល់ថ្វាយអន្តរទេវីទាំងអស់លោកទៅធ្វើតាំងសមាធិរហូតដល់សគុតសាទូសាទៅបាត់ទីពលអត់បាត់ប្រកាយទៅណាទេញោមគេកុហកតាមពេលលោកទៅធ្វើសមាធិដែរព្រោះអីប្របាទជ័យមន្តី7លោកថាពុទ្ធភូមិសាទូសាទូញោមឃើញឯប្រាសាទបាយ័នហ្នឹងប្រកែអវលោកិតេស្វរៈគឺព្រះអង្គលោកអធិដ្ឋានព្រះអង្គឯងនឹងជាប្រពុទ្ធិស័តលោកកេសោណា
គឺជាពពុទ្ធិសត្វលោកតាំងសមាធិរហូតដល់សគុតអត់បាត់ទៅណាទេហើយអញ្ចឹងយើងអ្នកជាបច្ឆាជនជាកូនចៅរបស់លោកសូមធ្វើអ្វីឲ្យមានយូនិសោមនសិការមែនទេញោមយូនិសោមនសិការគឺយើងបង្វែរពីទេវៈនិយមឲ្យខ្លាយទៅជាអ្នកមានកតញ្ញុតាហ្នឹងយើងឡើងមានមច្ឆាដថេអាហើយយើងធ្វើជាបលីកម្មបែបកតញ្ញុតាមិនមែនជាធ្វើបលីកម្មបែបទេវៈនិយមយើងកែតិចតិចទេញោមណោះអត់ខុសទេអញ្ចឹងអស់លោកអ្នកពុទ្ធសាសនានិយមហ្នឹងកុំឲ្យជ្រុលពេកតែជ្រុលពេកប្របាក់ដែរគុណធរពេកខ្ញុំគុណណាបាទក្តៅក្តៅពេកតិចពេកល្អពេកណែអាតិចពេកល្អពេកហ្នឹងប្របាទជ័យមន្តទី8ណាឡើងសោយរាជបំផ្លាញគេតំណែលប្របាទជ័យមន្តទី7អស់លីងមើលប្រាសាទបាយ័នញោមពុទ្ធរូបអីជ័យមន្តទី8ដាប់បំផ្លាញចោលខ្ទេចព្រោះតែកាន់សាសនាកំរិលសាសនាអីបែបជ្រុលនិយមជ្រុលពេកទៅទៅកើតមច្ឆាដថេទៅបៀតបៀនឃើញរូបប្របាទជ័យមន្តទី7នៅតាណាកាត់ដៃកាត់ភ្លៀងខ្ទេចខ្ទីអស់ទៅឆែបគឺស្អប់ពុទ្ធសាសនាជ័យមន្តទី8ហ្នឹងព្រាមណាដល់តែកើតការប្រឆាំងបែបនឹងហើយបានជាមានចលនាតស៊ូតស៊ូនៅប្របាទសក់ផ្អែមនេះມັນតស៊ូផ្ដួលប្របាទជាមន្តទី8ទី9នឹងចោលអស់ឡើងសោយរៀងខ្លួនឯងឧបដឹកហើយប្រឌិតរឿងតសក់ផ្អែមនឹងឡើងរឿងនឹងរឿងប្រឌិតទេមិនតែរឿងសាសនានឹងហើយដែលធ្វើឲ្យបែកបាក់ខាងសុខោតីខាងស្រីអយុធ្យានោះគេប្រកាសឯករាជ្យលាវក៏ប្រកាសឯករាជ្យគឺដោយសារនិន្នាការសាសនាបានជាមានអ្នកសួរខ្ញុំកណាត្មាជាមួយវងសុភ័ស្សជាមួយអាចារ្យសោរង្សីហ្នឹងថាកុំឲ្យកាន់ពុទ្ធសាសនាคล้ายទៅជាអ្នកក្បត់ជាតិហើយក៏កុំឲ្យអភិរក្សជាតិរហូតដល់កើតមច្ឆាទិដ្ឋិអាហ្នឹងឯងនាំឲ្យបែកបាក់ជាតិអញ្ចឹងយើងកាន់សាសនាយើងធ្វើយ៉ាងណាឲ្យមជ្ឈិមបដិបបទាមែននេះគុណមជ្ឈិមបដិបទាគឺផ្លូវកណ្ដាលអ្នកជាតិនិយមអ្នកពុទ្ធសាសនាឲ្យនៅកណ្ដាលចេះអញ្ចឹងបើយើងធ្វើបលីបែបជាទេវៈនិយមឲ្យคล้ายជាទីទៅជាទេវៈបលីបែបកតញ្ញកតញ្ញូអត់ខុសឲ្យលែងមានមច្ឆាទិដ្ឋិហើយជាតិក៏លែងក្បត់ពុទ្ធអាយយើងក៏លែងមានមច្ឆាទិដ្ឋិនៅក្នុងនឹងអញ្ចឹងហើយបានជាព្រះលោកសំដែងថាវិនយោអាសមិមានសៈវិនយោអេតាំងវេបរមង្គសុខังវិន័យប្រែថាជំរុះគឺជំរុះនៅមានះតិថិតណ្ហានឹងឯងគឺបពញ្ញធរយើងបានអេតាំងវេបរមង្គសុខังហើយយើងពុទ្ធសាសនាក៏គង់ជាតិយើងក៏កុំកើងរុងរឿងសាធុមើលយើងភូមិអ្នកស្អីជប៉ុនក៏គេកាន់ពុទ្ធសាសនាចិនក៏គេកាន់ពុទ្ធសាសនាហេតុអីក៏ប្រទេសគេទៅជាមហាអំណាចយើង
ធ្លាក់ពីមហាអំណាចមកនៅបាតសមុទ្រមែនទេគុណមកពីយើងធ្វើអីជាជ្រុលជ្រុលជាពេកជ្រួមគ្នាឆ្លោះគ្នាប្រខាំគ្នាហើយដល់ពុទ្ធសាសនាមែនទេអត់ដឹងថាខ្លួនឯងហ្នឹងកំពុងបំផ្លាញជាតិគួរមែនទេវត្តខ្លះបនសុំបីតែពិនពៀនក៏ចូលបានដែរញោមថាណាញោមឯងធ្វើហ្នឹងធ្វើក្បត់ជាតិទេមិនទាន់ដឹងទេអាក្បត់រឿងនយោបាយអាហ្នឹងក្បត់បុគ្គលទេណានេះនេះជាតិដូនតាខំបង្កើតទុកមកឲ្យយើងអរិយធម៌ជាតិវប្បធម៌អរិយធម៌ស្អីហៅថាជាតិគឺជាតិគឺព្រលឹងព្រលឹងអាចស្អីគាត់នៅពិនពៀនអាហ្នឹងគេធ្វើសម្រាប់លេងបនណាមានអ្នកតបអាស្មាឆ្លោះគ្នានៅវត្តណាឡោមពួកទៅនៅពៀនស្អែកអញ្ចឹងបានគេដេញប៉ុណ្ណាហើយហើយណាស់តែនៅពៀនស្អែកស្អែកដល់ទៅនៅពៀនស្អែកស្អែកពិនពៀនចូលលេងក្នុងវត្តអត់បានទេរឿងហ្នឹងរឿងប៉ិតដល់អាហ្នឹងពាក្យប៉ិតដល់និយាយត្រង់ដូចមុខពុថៅអញ្ចឹងណាពាក្យប៉ិតលេងខ្លែងគេខឹងណាគេខឹងហើយធូចហិចធូចហិចតែនិយាយអញ្ចឹងអញ្ចឹងខ្ញុំកណាអាត្មាសូមបញ្ចប់ប៉ុណ្ណឹងសូមអនុមោទនាអញ្ចឹងខ្ញុំណាត់បែបបានប្រទានប៉ុណ្ណឹងឯងចង់ថ្វាយគុំអឺបញ្ញាមគាត់បញ្ញាមគាត់អូអ្នកជឿបោះកាលាបញ្ញាចង្ហាន់ទៅផងអញ្ចឹងឯណាទៅដែរមិនខ្មិចហេតុគុណនៅគង់ហ្នឹងឯងព្រះធិបតីអូយបងហេព្រះអង្គគង់យូរអត់បានណាខ្ញុំនឹងត្រូវហើយរឿងហ្នឹងបាទខ្ញុំបានសម្រេចតាមសំគួរខ្ញុំព្រះអង្គសម្ដែងអស់លេងហើយហើយព្រះអង្គសម្ដែងអស់ដឹងធ្វើម៉េចទៅទៅដែរអញ្ចឹងឯងចាំមើលសួរលោកប្អូនសិនអូអត់ប្រគេននិគុណមុនគេននិគុណបាទធ្លាប់ទៅធ្វើឆ្អែតក្នុងឡានបាទកំកករត់ទៅហ្នឹងឯងញោមឃើញទៅជើងទៅពីរដងម្ដងថ្ងៃមុនបាទអត់បានចំណាំទៅថាខ្ញុំច្អែតបើនៅគុំវត្តនៅកណ្ដាលបឹងខ្ញុំមកនៅបឹងតបែកប៉ណ្ណេះបឹងតបែកទី2ហ្នឹងអឺវត្តត្រង់បែកនៅឃុំខំពុតសខ្ញុំនៅប្រៃស្វានៅខាងកើតទលាបទីអអត់ទេតែខ្មៅក្ពើហាសិលៀបនេះខ្ញុំសិលៀបកទួននេះបាទនៅអំពររាំងស័យហ្នឹងបាទបាទ
ខ្ញុំប្រគេនទីគុណបងប្អូនបាទតាមបាទនេះរូបនេះបងនៅអាស្ទឹងសាក់នៅកណ្ដាលស្ទឹងញោមគុណមុនសំដែងទៀតទេគុណសួរចិត្តណាយចង់ថ្ងៃក្រោយសំណពលលោកគ្រូទៅធ្វើសមាធិនៅវត្តវើឆ្អែតម្ដងលោកតាទូបែបលោកបងតាទូកន្លែងហ្នឹងលោកគ្រូព្រះអាចារ្យលោកមុនមកគង់នៅចំការស្បូវ